អ្វីមួយប្រគល់មកបងស្រស់ពៅនួនអងបងក៏ទទួលតែមួយប៉ុណ្ណោះទួងអូនឲ្យច្រើនស្ទើរតែរកមិនអស់បងក៏ទទួលដាស្មងតែបងទទួលយកត្រឹមមួយប៉ុណ្ណោះជាទ្រព្យកប់ចណ្ដាប្រចាំជីរឿងសាអោយគុំគឺស្នេហាដែលអូនប្រគល់ទុំអោយប្រោះបងពីនុងដែលពើស្រីស្រងអើយប្របងដែរពេញចិត្តទាំងអង្គអិនខ្វាំងទីស្នេហ៍អបថែត្រង់គួរទោះនៅពេលអូនឃ្លាតកាយឆ្ងាយពីបងច្រើនថ្ងៃច្រើនខែក៏នោះបងក៏នៅតែចាំខ្លួនអង្គអិនប្រែប្រឡាក់ផ្លាតស្នេហ៍ស្នេហ៍យើងទីខ្ញុំបនដែលចោលតាមខ្លួនចោលទៅឲ្យឆ្ងាយត្រៃរាប់ជាថ្មីរឿងស្រីនឹងបងពីនុងដែលពើស្រីស្រងអើយប្របងដែរពេញចិត្តទាំងអង្គអិនខ្វាំងទីស្នេហ៍លបថែត្រកោទោះនៅពេលអូនឃ្លាតកាយឆ្ងាយពីបងច្រើនថ្ងៃច្រើនតែកូនលោបងក៏នៅតែចាំនួនអូនអិនប្រែត្រឡប់ឡាទីស្នេហ៍ស្នេហ៍យើងទីរឿងរ៉ាវអាភ័ព្ភបនដែលចោលតាម